ជំនួសអ្នក like follow នៅក្នុង page តើសំខាន់អត់បងប្អូនច្រើនខ្លាំងដែលគាត់បានសួរពាក់ព័ន្ធទៅនឹងសំណួរនេះថានៅពេលដែលយើងគ្រប់គ្រង page រៀបចំ page ឬក៏លក់ online យើងត្រូវការលក់នៅលើ page អញ្ចឹងតើការដែលមានចំនួនអ្នក like follow នៅលើ page តើវាសំខាន់អត់សម្រាប់ខ្ញុំផ្ទាល់ហ្មងគឺណែនាំគឺសំខាន់ហេតុអីបានថាសំខាន់នៅក្នុងករណីដែលមានអតិថិជនដែលគាត់ចាប់អារម្មណ៍ឬក៏ទិញផលិតផលរបស់យើងគាត់ឃើញនៅក្នុងការផ្សព្វផ្សាយរបស់យើងពេលហ្នឹងគឺគាត់នឹងចូលទៅក្នុង page របស់យើងផ្ទាល់ហើយថាតើចំនួនអ្នកមើលរបស់យើងចំនួនអ្នក like follow page របស់យើងតើមានចំនួនច្រើនអត់ឧទាហរណ៍4-500នាក់3-400នាក់ឃើញទៅគឺអត់គួរឲ្យទុកចិត្តហ្មងអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាសួរថាតើចំនួនអ្នក like follow នៅក្នុង page របស់យើងសំខាន់អត់វាជាផ្នែកមួយដែលធ្វើឲ្យគេទុកចិត្តនិងជឿជាក់អញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចង់បាន page ដែលល្អនិងស្តង់ដារអាចតាក់ទងចូលមកកាន់គងរាជធានី Digital Marketing បានឬមួយក៏និយាយទៅបងប្អូនទាំងអស់គ្នាអាចទិញនៅណាក៏បានដែរឲ្យតែបងប្អូនទាំងអស់គ្នាមានទំនុកចិត្តអញ្ចឹងចង់តម្លើង like follow ទៅលើ page ក៏បានចង់ទិញ page ស្រាប់យកទៅប្រើការក៏បានដែរអត់ជាបញ្ហាទេសម្រាប់អ្នកទាំងអស់គ្នាដែលចង់បាន page ចំនួនគួរសមដូចជា 4-5k 10k អញ្ចឹង 20k ឬក៏ដល់100k 50k អីគឺយើងមានទាំងអស់អញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាចង់បាន page អាចតាក់ទងចូលមកកាន់ខាងយើងបានយើងនឹងផ្ដល់ព័ត៌មានលម្អិតជូនបងបន្ថែមទៀតអរគុណ